ปัจจุบันดวงสุขาสมกรุ๊ปหนึ่งสมาคมตุสนิกชนมาการกรรมวิธีปีกัมพูชีในปีนี้บาดปัจจุบันสมกรุ๊ปเป็นเชิญตุสนิกชนตุสนาบอดสมเพียสดายปีกากรุบกรองสารเทียบบอมโพลได้สายเพียหนึ่งบอมลาตีโจตึกขนงปฏิทานพิวบอดยืงในขนงบอดสมเพียบาดคือโลกพัดเปชระประเทศนโยกทานกรุบกรองสารเทียบกรุธนะในกระทรวงปฏิทานบัตรกระทรวงปฏิทานหนึ่งสถาบันแปะป้อนบานเป็นจับในสกเดียเปลี่ยนฉบับสกเดียปีกากรุบกรองประป้อนตันในสายประป้อนตันในสาธิตปูได้สายเพียงมันลาตีโจตึกขนงปฏิทานในขนงสกเดียเปลี่ยนอันกฤษนิพงได้จึงเคยทามาจ้าผลิตกรรมมวยจำนวนคือดำเนินเอาทั่วระบายกาแตะตรงตันหนึ่งตั้งในสาธิตปูได้สายเพนหลักที่โจตุขนมปฏิทานนำไปพิญญาtớiกระทรวงปฏิทานหายสักได้เปลี่ยนอันกฤษนี่นังเตออันวัดนังปีชับประคำมุกนี่ผ่องได้นำไปชุดฉบับทัตตามูลหายแต่ไว้บานจีกระทรวงแปะป้อนบานตะไตในสักได้เปลี่ยนอันกฤษนี่ล้างให้ทัตตาดำเนินการในการกรุบกรองประป้อนตั้งในสาธิตผมพูดในสายเพลงของลาตีโจแต่ขนมปฏิทานนั่งดำเนินการเราถึงบีมนานุขมาโซมันเชิญตุสนิกชนมาตุสนาในบอสสมพีนี้โดยต่อเติมมาบัดมีส่วนบ้านนั้นโลกชราบ้านพัดโลกทัตตามูลหายแต่ไว้บานจีกระทรวงให้กระทรวงปฏิทานกระทรวงแปะป้อนนักบานตะไตในสักได้เปลี่ยนอันก็จะได้ปีการกรุบกรองประป้อนตั้งในสาธิตผมพูดในสายเพลงของลาตีโจแต่ขนมปฏิทานนี่บ้านแต่ไว้ได้จีโก้ของน้องในสักได้เปลี่ยนอันก็นี่บ้านសូមអរគុណបាទជាបឋមអនុញ្ញាតឲ្យខ្ញុំឈានយកឱកាសនេះដើម្បីថ្លែងអំណរគុណចំពោះទូបាយ័នដែលបានផ្ដល់កិត្តិយសនៅឱកាសឲ្យខ្ញុំបាទចូលមកសម្ភាសតាក់ទងទៅនឹងសេចក្តីព្រាងអនុក្រឹត្យស្តីអំពីការគ្រប់គ្រងប្រព័ន្ធទិន្នន័យសារធាតុបំពុលដែលសាយភាយនៅម្លាស់ទីទៅក្នុងបរិស្ថានជូនចំពោះទស្សនិកជនដែលបានកំពុងទស្សនានៅក្នុងកម្មវិធីទូបាយ័ននៅថ្ងៃនេះហើយខ្ញុំបាទក៏សូមអរគុណពិធីករផងដែរដែលបានទូបាយ័នដែលបានសម្របសម្រួលក្នុងបទសម្ភាសន៍ក្នុងកម្មវិធីនេះថ្ងៃនេះដើម្បីឆ្លើយតបនឹងសំណួរនេះខ្ញុំបាទសូមអនុញ្ញាតជម្រាបជូនបងប្អូនដើម្បីជ្រាបអំពីដើមហេតុឬក៏បច្ច័យដែលនាំឲ្យហេតុអ្វីបានយើងឈានទៅរៀបចំនៃសេចក្តីព្រាងអនុក្រឹត្យនេះឡើងតើការរៀបចំសេចក្តីព្រាងអនុក្រឹត្យវាមានសារៈប្រយោជន៍អ្វីខ្លះខ្ញុំគិតថាបច្ចុប្បន្នអាចកង្វល់អំពីសារធាតុគីមីគឺកើតមានគ្រប់សម្រាប់ប្រជាជនយើងនិងប្រជាជនពិភពលោកមានន័យថាការផលិតនិងការប្រើប្រាស់កំណើននៃការផលិតនិងការប្រើប្រាស់សារធាតុគីមីបានបង្កនូវក្តីកង្វល់ដ៏ធំសម្រាប់មនុស្សជាតិនៅក្នុងពិភពលោកដោយសារតែទាំងសកម្មភាពផលិតនិងការប្រើប្រាស់បានបន្សល់ទុកនៅសំណល់ឬសារធាតុគ្រោះថ្នាក់ជាច្រើនធ្លាក់ចូលទៅក្នុងបរិស្ថានទឹកដីខ្យល់តាមរយៈនៃការសាយភាយដូចជាការសាយភាយសារធាតុពុលទៅក្នុងខ្យល់ដែលគេហៅថាសាយភាយប្រព័ន្ធយើងនិយាយថាសាយភាយទៅក្នុងខ្យល់ដូចតាមរយៈនៃរោងចក្រឧស្សាហកម្មដែលផលិតសារធាតុគីមីឬថ្នាំកសិកម្មការសកម្មភាពនៃការដុតឆេះពីរោងចក្រផលិតគឺពីរោងចក្រដែលដុតសំណល់លំដាប់សំណល់ទីប្រជុំជនសំណល់គ្រោះថ្នាក់សំណល់វិទ្យាសាស្ត្រគឺសុទ្ធតែឲ្យមានការសាយភាយសារធាតុពុលទៅក្នុងបរិស្ថានការសាយភាយសារធាតុពុលទៅក្នុងទឹកដូចជាការបញ្ចេញនៅសំណល់រាវពីរោងចក្រឧស្សាហកម្មដែលប្រើប្រាស់សារធាតុគីមីឬសារធាតុគ្រោះថ្នាក់ហើយសំណល់រាវដែលខ្លួនឯងបញ្ចេញគឺអត់មានធ្វើការសម្អាតគាត់បញ្ចេញ direct ឬផ្ទាល់ទៅក្នុងប្រភពទឹកសាធារណៈឬក៏ទន្លេបឹងបួរការសាយភាយសារធាតុពុលទៅលើដីដូចជាការបោះបង់ចោលសំណល់រឹងសំណល់ដែលមានផ្ទុកដោយសារធាតុគ្រោះថ្នាក់ទៅក្នុងបរិស្ថាននិងតាមរយៈនៃការផ្លាស់ទីមាននៃការដឹកជញ្ជូនសំណល់គ្រោះថ្នាក់ដើម្បីយកទៅបោះបង់ចោលហើយដូច្នេះហើយធ្វើឲ្យមជ្ឈដ្ឋានបរិស្ថាននឹងសម្បូរដោយជាតិពុលនឹងមានន័យថាជាតិពុលដែលមាននៅក្នុងបរិស្ថានក៏ឆ្លងបន្តចូលទៅក្នុងផលិតផលអាហារដូចជាបន្លែត្រីស្លាច់ត្រីនិងសាច់ហើយដែលបានបង្កគ្រោះថ្នាក់ទៅដល់សុខភាពមនុស្សនិងសត្វដែលអាស្រ័យនឹងមជ្ឈដ្ឋានបរិស្ថាននឹងហើយម្យ៉ាងទៀតក៏ការឆ្លងចូលទៅក្នុងខ្លួនយើងតាមរយៈនៃការហូបចុកនៅផលិតផលអាហារទាំងនោះដែលមានជាតិពុលបាទដើម្បីកាត់បន្ថយនៅផលប៉ះពាល់ទាំងនោះអញ្ចឹងបានប្រទេសជាច្រើននៅលើពិភពលោកគឺគាត់បានដាក់ចេញនៅគោលនយោបាយគេហៅថាគោលដៅនៃនយោបាយបរិស្ថានគឺការការពារមនុស្សនិងបរិស្ថានឲ្យជៀសផុតពីភាពបង្កគ្រោះថ្នាក់ពិសានឹងការបំពុលបរិស្ថានដោយចាត់នៅវិធានការជាច្រើនវិធានការហ្នឹងគឺ
សំដៅទៅលើការកាត់បន្ថយសារធាតុពុលនឹងឯងហើយវិធានការនេះគឺជាសកម្មភាពជាអតិភិបមួយបាទសម្រាប់ប្រទេសទាំងអស់នោះបាទហើយនេះគឺជាកង្វល់តែពិភពលោកនៅក្នុងនោះដែរនៅក្នុងតាមរយៈនៅក្នុងសន្និសីទពិភពលោកឆ្នាំ1992ខ្ញុំសូមជម្រាបជូនបងប្អូនគាត់ជាតិនៅទីក្រុងរីយ៉ូបាទប្រទេសប្រេស៊ីលហ្នឹងគឺប្រទេសទាំងអស់ក៏បានដាក់ចេញនូវគោលការណ៍រួមមួយគឺការអភិវឌ្ឍដោយចីរភាពមានន័យថាការអភិវឌ្ឍឬក៏ការរីកចម្រើនខាងផ្នែកសេដ្ឋកិច្ចសង្គមចាំបាច់ត្រូវទៅដើរស្របគ្នាជាមួយនឹងកិច្ចការពីបរិស្ថានប្រសិនបើបរិស្ថានត្រូវបានបំផ្លាញគឺគ្មានន័យអីទេការអភិវឌ្ឍបើក៏មិនអាចមានន័យអីទេរីកចម្រើនអាចជោគជ័យបានត្រូវបានបំផ្លាញបរិស្ថានត្រូវបានបំពុលអញ្ចឹងគឺជាมันអាចมันមានតុល្យភាពទេអញ្ចឹងមានន័យថាការអភិវឌ្ឍហាក់ដូចជាគ្មានន័យសម្រាប់យើងព្រោះនៅពេលដែលសុខភាពយើងត្រូវបានផលប៉ះពាល់លើសុខភាពហើយបរិស្ថានត្រូវបានខូចអញ្ចឹងយើងត្រូវការចំណាយលុយរាប់រយលានឬក៏រាប់រយដងសម្រាប់ការសម្អាតនៅបរិស្ថានហ្នឹងឬក៏มันអាចគឺថាទៅប៉ះពាល់ជាមួយនឹងសុខភាពយើងបានដែរបាទបានដាក់ចេញនៅគោលនឹងហើយនៅក្នុងផ្នែកមួយដ៏សំខាន់ឬក៏វិធានការមួយនៅក្នុងសំខាន់ដែលតាក់ទងនឹងគោលនយោបាយនេះគឺការកម្មវិធីចូលរួមជាសាធារណជនបាទនៅក្នុងកម្មវិធីចូលរួមជាសាធារណជនដើម្បីទទួលបាននូវព័ត៌មានបរិស្ថាននេះបាទហើយក្នុងនោះក៏បានតម្រូវទៀតដែរថាម្ចាស់រោងចក្រឧស្សាហកម្មត្រូវតែផ្ដល់ព័ត៌មានអំពីព័ត៌មានទិន្នន័យសារធាតុបំពុលរបស់ខ្លួនទៅដល់រដ្ឋាភិបាលអន្តរជាតិឬក៏ផ្នែកដែលពាក់ព័ន្ធនិងទៅដល់សាធារណជនបាទលោកឆនាមើលទៅតាក់ទងទៅនឹងថាដែលយើងហៅថាប្រើថាសារធាតុបំពុលដែលសាយភាយនិងបំលាស់ទីចូលទៅក្នុងបរិស្ថានត្រង់ចំណុចនេះលោកអាចបញ្យល់បានទេថាតើអាចថាអ្វីដែលហៅថាសារធាតុបំពុលដែលសាយភាយនិងបំលាស់ទីចូលទៅក្នុងបរិស្ថានហ្នឹងបាទអាចបញ្ជាក់លម្អិតបន្ថែមមិញលោកបានមានប្រសាសន៍ខ្លះៗហើយបានណាបាទសូមអរគុណលោកសុខាដោយខ្ញុំបានជំរាបមិញហើយប៉ុន្តែឥឡូវខ្ញុំសូមបញ្ជាក់ឲ្យបានលម្អិតថែមទៀតតាក់ទងអ្វីទៅដែលហៅថាសារធាតុពុលអ្វីដែលហៅថាសាយភាយហើយនិងបំលាស់ទីបាទនឹងសាយពុលសាយភាយនិងបំលាស់ទីបាទគឺសារធាតុពុលគឺយើងសំដៅទៅលើសារធាតុគីមីផលិតផលគីមីឬសំណល់ដែលមានផ្ទុកដោយសារធាតុពុលហើយដែលអាចបង្កគ្រោះថ្នាក់ទៅដល់សុខភាពមនុស្សនិងបរិស្ថានបាទនេះខ្ញុំនិយាយដោយខ្លីដល់ពេលការសាយភាយគឺសំដៅទៅការធ្លាក់ចុះនៃសារធាតុពុលទៅក្នុងបរិស្ថានទឹកដីខ្យល់ដូចជាខ្ញុំបានជំរាបការធ្លាក់ចុះទៅក្នុងខ្យល់សារធាតុពុលខ្ញុំតាមរយៈនៃការហុយចេញពីបំពង់ផ្សែងរោងចក្រឧស្សាហកម្មដែលផលិតសារធាតុគីមីឬថ្នាំពុលកសិកម្មការហុយចេញពីរោងចក្រផលិតថាមពលអគ្គិសនីដែលដើរដោយឥន្ធនៈហ្វូស៊ីលក្នុងនេះគឺសំដៅទៅលើប្រេងខ្មៅធ្យូងថ្មឬក៏ប្រេងម៉ាស៊ូតឬក៏ការកើតចេញពីការសកម្មភាពនានាដូចជាការដុតឆេះបាទនេះគឺជាការសាយភាយតាមរយៈចូលទៅក្នុងខ្យល់ដល់ពេលសាយភាយមួយទៀតគឺចូលទៅក្នុងទឹកដូចខ្ញុំបានជំរាបគឺការបញ្ចេញនៅរាល់សំណល់រាវទាំងឡាយដែលគ្មានការធ្វើការសម្អាតបាទជាពិសេសពីរោងចក្រឧស្សាហកម្មឬសិប្បកម្មដែលប្រើប្រាស់សារធាតុគីមីបាទជីវត្ថុធាតុដើមអញ្ចឹងសំណល់ដែលសល់គឺវាមានច្បាស់ជាមានពុលមានផ្ទុកដោយសារសារធាតុគីមីហើយគាត់បញ្ចេញទៅក្នុងបរិស្ថានហ្នឹងគឺអត់មានការសម្អាតទេហើយទៅក្នុងដីគឺការបោះបង់ចោលសំណល់នេះគឺជាការសាយភាយបំលាស់ទីក្នុងន័យនេះគឺសំដៅទៅលើការដឹកជញ្ជូនបាទពីនៅក្នុងទីតាំងខ្លួននៅក្នុងទីតាំងផលិតកម្មតែម្ដងគឺថានៅក្នុងទីតាំងផលិតឬក៏ដឹកចេញពីទីតាំងផលិតទៅកាន់គោលដៅមួយផ្សេងទៀតក្នុងគោលបំណងដើម្បីបោះបង់ចោលជាសំណល់ឬមួយក៏ការដឹកជញ្ជូនសារធាតុគីមីពីកន្លែងនេះមួយទៅកាន់កន្លែងមួយទៀតដើម្បីគោលបំណងក្នុងការប្រើប្រាស់ស្អីផ្សេងដូច្នេះនៅពេលដែលក្នុងរយៈពេលនៃការដឹកជញ្ជូនវាអាចកពុបធ្លាក់អីហ្នឹងអាហ្នឹងគេហៅថាផ្លាស់ទីដល់ហើយមួយទៀតតកតងនឹងការយើងនិយាយមិញបាន3ហើយគឺសារធាតុបំពុលសាយភាយនិងបំលាស់ទីគឺជាន័យនៅក្នុងប្រព័ន្ធទិន្នន័យនេះបាទហើយអញ្ចឹងបាននៅក្នុងឆ្នាំ2015នេះកម្ពុជាយើងត្រូវបានជ្រើសរើសឲ្យចូលរួមអនុវត្តគម្រោងគេហៅថាគម្រោងសកលហើយគម្រោងស្ដីអំពីកាលនោះគឺគេមិននិយាយគម្រោងសារធាតុពុលដែលសាយភាយនិងបំលាស់ទីគឺគេនិយាយអំពីគម្រោងស្ដីអំពីការត្រួតពិនិត្យការធ្វើរបាយការណ៍និងផ្សព្វផ្សាយនិងចែកចាយព័ត៌មានសារធាតុសារធាតុបំពុលបរិស្ថានជាពិសេសសំដៅទៅលើក្រុមប្រភេទសារធាតុសរីរាង្គមិនងាយបំបែកធាតុបាទដែលគេហៅថាប្រព័ន្ធ PRTO ជាភាសាកាត់របស់ភាសាអង់គ្លេស PRTO P មានន័យថា pollutant បាទ O មានថា release បាទហើយនឹង PRT មានន័យថា transfer ហើយនឹងមួយទៀត register មានន័យថាពេលដែលព័ត៌មានយើងបានគឺត្រូវយក
មកបញ្ចូលនៅក្នុងទិន្នន័យប្រព័ន្ធទិន្នន័យមួយដែលយើងអញ្ចឹងបានគេហៅថាប្រព័ន្ធ POTO ដែលឥឡូវនេះយើងទៅសេជាភាសាខ្មែរយើងថាប្រព័ន្ធទិន្នន័យសារធាតុបំពុលដែលសាយភាយនឹងបន្លាស់ទីចូលក្នុងបរិស្ថានបានបាទហើយនៅក្នុងនៅពេលដែលកម្ពុជាបានជ្រើសចូលរួមអនុវត្តគម្រោងនឹងហើយគឺមានន័យថាប្រទេសដែលជាចូលរួមទាំងអស់ត្រូវតែរៀបចំប្រព័ន្ធទិន្នន័យជាតិមួយមានន័យថាត្រូវបង្កើតមានប្រព័ន្ធទិន្នន័យជាតិមួយដែលប្រមូលផ្ដុំរាល់ព័ត៌មានឲ្យតាក់ទងនឹងការសាយភាយសារធាតុបំពុលបរិស្ថានទៅក្នុងទឹកដីខ្យល់ហើយក្នុងនោះគឺមានន័យថានៅក្នុងផែនការសកម្មភាពរបស់គម្រោងគឺតម្រូវឲ្យមានការរៀបចំជាបទបញ្ញត្តិច្បាប់ពាក់ព័ន្ធដើម្បីគ្រប់គ្រងព្រោះថានៅពេលដែលប្រព័ន្ធបាននៅពេលដែលប្រព័ន្ធបានសំទុះនៅពេលដែលប្រព័ន្ធបង្កើតហើយយើងត្រូវមានច្បាប់ទម្លាប់ដើម្បីគ្រប់គ្រងដើម្បីជំរុញក្នុងការអនុវត្តសំទុះដើម្បីជំរុញក្នុងការអនុវត្តប្រព័ន្ធនេះបើយើងអត់មានច្បាប់ទេការបើយើងមានប្រព័ន្ធហាក់ដូចជាវាអត់មានប្រសិទ្ធភាពបាទហើយដែរបានជាក្រសួងពាក់ព័ន្ធបានរៀបចំសេចក្តីព្រាងអនុក្រឹត្យនេះឡើងអញ្ចឹងបានតលោកបានសេចក្តីព្រាងអនុក្រឹត្យស្តីពីការគ្រប់គ្រងប្រព័ន្ធទិន្នន័យសារធាតុបំពុលដែលសាយភាយនេះបានណាការរៀបចំនេះគឺក្រសួងបរិស្ថានគឺរៀបចំសេចក្តីព្រាងអនុក្រឹត្យនេះហើយប៉ុន្តែតាមរយៈនៃសិក្ខាសាលាមុននឹងយើងរៀបចំសេចក្តីព្រាងយើងបានធ្វើការផ្សព្វផ្សាយនិងអញ្ជើញស្ថាប័នឬក្រសួងដែលមានការពាក់ព័ន្ធនឹងបញ្ហាគ្រប់គ្រងសារធាតុគីមីចូលរួមដើម្បីឲ្យគេដឹងថាយើងនឹងរៀបចំសេចក្តីព្រាងនេះហើយសេចក្តីព្រាងនេះរៀបគឺយើងបានទើបបញ្ចប់សេចក្តីព្រាងទេហើយយើងមិនទាន់បានឆ្លងទេតែយើងគង់ដើម្បីដាក់ឆ្លងហើយនេះគឺជាហេតុបច្ច័យដែលនាំឲ្យយើងក្រសួងបរិស្ថានឈានទៅដល់ការរៀបចំសេចក្តីព្រាងអនុក្រឹត្យនេះបាទថាតើនៅក្នុងសេចក្តីព្រាងអនុក្រឹត្យនេះពាក់ព័ន្ធទៅនឹងផលិតកម្មបែបណាខ្លះដែរបាទដែលធ្វើការទៅលើផ្នែកផលិតកម្មដែលថាអាចផ្ដល់នៅអាសារធាតុបំពុលដែលសាយភាយណាបាទមានផលិតកម្មណាខ្លះដែលពាក់ព័ន្ធលោកបាទក្នុងសេចក្តីរឿងនៅក្នុងអនុក្រឹត្យដែលយើងរៀបចំនេះគឺយើងមានដល់ទៅ7ជំពូកហើយនៅក្នុងមានដល់ទៅ32មាត្រាហើយនៅក្នុងនោះគឺយើងមាននិយាយអំពីបញ្ជីប្រភេទទីតាំងផលិតកម្មដែលជាប់នៅក្នុងកាតព្វកិច្ចដែលត្រូវរាយការណ៍ហើយនៅក្នុងឧបសម្ព័ន្ធមួយគឺនិយាយអំពីបញ្ជីប្រភេទទីតាំងផលិតកម្មដែលត្រូវឲ្យជាប់រាយការណ៍គឺយើងមានដល់ទៅ22ទីតាំងផលិតកម្ម22ទីតាំងផលិតកម្មបាទប្រភេទផលិតកម្មអីខ្លះដែរលោកឆរាបាទខ្ញុំសូមលើកជាឧទាហរណ៍គឺមានដល់22ប្រភេទហើយក្នុងនោះគឺជាឧទាហរណ៍ខ្លះៗដូចជាប្រភេទផលិតគ្រោងចក្រផលិតធម្មពលដោយការដុតឥន្ធនៈហ្វូស៊ីលដែលខ្ញុំបានជម្រាបជូននោះដូចជាការដុតប្រេងខ្មៅប្រេងម៉ាស៊ូតហើយឬក៏ដុតនៅអាចមានធ្យូងថ្មហើយនឹងយកសំណល់ជាធម្មពលដែរគ្រោងចក្រផលិតស៊ីម៉ង់គ្រោងចក្របោកគក់ដែលជ្រលក់ពណ៌ដែលមានគ្រោងចក្រដែលមានប្រើប្រាស់សារធាតុគីមីក្នុងការបោកគក់ជ្រលក់ពណ៌បាទរោងចក្រដុតសំណល់ដូចជាសំណល់លំនៅសំណល់ចេញសំណល់ក្រុងសំណល់គ្រោះថ្នាក់សំណល់មន្ទីរពេទ្យខ្លះពីផលិតកម្មកែច្នៃសំណល់បរិក្ខារអគ្គិសនីនិងអេឡិចត្រូនិកឬក៏លោហៈបាទពីផលិតកម្មដែលតាក់ទងទៅនឹងការផលិតជាប្រភេទអាគ្រឿងអាល់កុលនិងមានមេតាណូលអីជាដើមហើយនឹងពីអាជីវកម្មរ៉ែឬក៏ពីផលិតកម្មមួយចំនួនទៀតតាក់ទងនឹងខាងផ្នែកស្រាប៊ីអីគឺក៏យើងតម្រូវឲ្យមានការបាទផ្ដល់ជារបាយការណ៍សម្រាប់មកក្រសួងយើងដែរបាទនេះគឺជាឧទាហរណ៍ខ្លះអំពីប្រភេទនៃទីតាំងផលិតកម្មដែលតម្រូវឲ្យរាយការណ៍នៅក្រោមប្រព័ន្ធ POTO ហើយសូមអនុញ្ញាតបន្តឲ្យនិយាយអំពីប្រព័ន្ធ POTO តែម្ដងពួកខ្ញុំនិយាយសោកពាក្យកាត់ចុះបាទពីមុនយើងនិយាយប្រព័ន្ធទិន្នន័យសារធាតុបំពុលដែលសាយភាយនិងបំលាស់ទីឥឡូវនេះអនុញ្ញាតឲ្យខ្ញុំបាននិយាយតែប្រព័ន្ធ POTO ទៅវិញបាទហ្នឹងគេហៅបានន័យថាម៉េចប្រព័ន្ធ POTO ហ្នឹងលោកប្រព័ន្ធ POTO គឺដូចជាឈ្មោះកាត់ទេបើយើងហៅតាមពួកខ្មែរយើងហៅប្រព័ន្ធជាភាសាខ្មែរព្រោះ PO នេះគឺជាឈ្មោះរបស់អង់គ្លេសហើយឈ្មោះអង់គ្លេសគឺជាពាក្យកាត់របស់ភាសាអង់គ្លេសដែលយើងពាក្យពេញមួយមកជា pollutant release transfer and register ដល់ពេលយើងបកមកជាខ្មែរប្រព័ន្ធទិន្នន័យសារធាតុបំពុលដែលសាយភាយនិងបំលាស់ទីបាទអញ្ចឹងប្រភេទផលិតកម្មដែលតម្រូវឬក៏ជាប់កាតព្វកិច្ចឲ្យរាយការណ៍នៅក្រោមប្រព័ន្ធ PO នេះគឺមានដល់ទៅ22នៅក្នុងដែលបានបញ្ញត្តិក្នុងសេចក្តីព្រាងអនុក្រឹត្យក្នុងអនុក្រឹត្យយើងនឹងហើយនៅក្នុងតារាងជាឧបសម្ព័ន្ធមួយបាទអរគុណលោកឆរាឥឡូវយើងសម្រាប់បន្តិចហើយទៀតយើងនឹងបន្តបទសម្ភាសន៍បន្តទៀតបានណាបាទអរគុណបាទទស្សនិកជនជាទីមេត្រីនៅពេលនេះខ្ញុំសូមសម្រាប់បន្តិចហើយបន្តិចទៀតយើងនឹងបន្តបទសម្ភាសន៍នេះបន្តទៀត